สดงโอนนี่คือติดเพียบไปยกบาทบองโอนมันยำคลิกบังหายบองโอนปีนี่ตึกตึงบาทตึกตึงปงตาโหขมูลขมันแต่มาดองบองโอนจังไห้บองโอนมือติดเพียบนี่ไปยกให้ในไปไงนี้ประมาณไงนี้ตึกลายนะบองโอนจังไห้ในตามดองตึงนี้บองโอนมือเคยไงนี่เชี่ยรูปเพียบมวยดาสระสะอาดนะเปรียบไรบองโอนยังไงลิโซบทจำเรียงนี้คือเกจะรำฮัดปราณบองโอนจังnhóm cô đặtรูปเพียบlàm bay cái lại cái hạt pran nâng máu làm bay ơi bong ôn mờ trắng cứ ní sạch tem mà nục co cái mà đa hạt pran là bên giúp hai chia màu pram pel và như chia từ พียบcái như bong ôn cái chi mờ trắng trong nângอธิบายชูบองโอนทานี้ตัวใบเวียสานมันสะอาดเลยยมกรอนแต่ทอดเจียเปิดตะการแต่ใบอ้อยบองโอนนั้นบานยลปีนักขนมไข่บัตรบองนั้นคือเราไปยุบจังหายคือมีนไปเจียโปรตันอ๋อกัดมอหัดปรำหัดปราณในหนึ่งส่วนดากีตึบหนึ่งเถื่อหายบองโอนจังไงมีนคือเพียบสระสะอาดนะบองโอนหนึ่งนี่เจียดองสินสังไก่จังไงบองโอนเมื่อนี่กีดำกีตึบแต่หนึ่งดำดำโดมดอบดาวแต่บองโอนกรอบบานสดับทาเจียดาวโดมตีดอบโดยกงบนเชือนกับมีปวนใส่รูปนี้ตราค้างเกิดตึงแต่มีนติดเพียบสระสะอาดเจ้าบองโอนคือบองโอนมีนมันนึกชราดาปราณแต่เป็นเต็นบองโอนจังนั้นมีคำเรียบบองโอนนั่นกาได้เมื่อวิดีโอนี่เฮ้ยบองโอนเหมือคือสระสะอาดรูปเพียบได้เขียนทอนี่คือโดยจะไว้ได้เชียร์การปิดมันยำvô video từ cắt to từ AT bong ồn những chia ruột con bình chươn bong ồn đại cái thơ chia ruột máu đại cái thơ xuân hai máu bạt những hai ní chia nè đầm nang cà vây con bình chươn bạt cật mong cùi chít nghe bong ồn square cật ở nè ruột nè rồi bong con bình chươn bong ồn nàyลือสำเร็จเด้อเชียอุออนตีใหญ่เวียเหมือนบ้านสนับสนุนอ๋อเต้บองโอนในรูปเส้นซีสมุดมวยเดียดรูปเส้นซีสมุดบองโอนยังไงนี่ก็เส้นซีสมุดดำนางเอาเส้นซีสมุดก็เชียงบรูฮะบองโอนแต่ไงนี่ก็พวกมาเนี่ยมันก็มาลีอย่างงี้จังได้ยมเอาก็มาโชว์มือตาก็ได้งานเมียนสำเร็จโดยเส้นซีสมุดได้ออดบองโอนชื่อออดบองโอนบอกชื่อบางโอนหนึ่งตามดาววิดีโอนี้เอาจบนะบางโอนนะจังยมหนึ่งบางฮานปีเจตเพียบบางโอนถ้าตาเมียนมนุษย์ดาเลงเนี่ยไปเรียบไตรนี่มันเมนบอลเหมือนไอเจบางโอนไงนี่คือด้วยจิตทั้งไงธรรมดาแต่ทั้งไงต้องประมาณทั้งไงนี่เราดอกทั้งไงตีดอกผมบวนนั้นคือเกทีวีบอลพลายชื่อปีโป้พลายตุเรนตามสลบได้เมียนดำน้ำพกพอไปชื่อไอ้กีโยมาปีโป้ตั้งลวดในหนึ่งมุกสลาไข่ตะบองโอนนี่ยมในแต่ใจจุ่มเลยประดับรูปเพียบนี่นำไปบองโอนมือเคยทาสกัมมาเพียบในเปยุบดากีดาหัดปราณนะบองโอนยังไงบองโอนมือtới nhưng màถอดนี่คือเชียรูปเพียบมวยแดดปิดหมองบองโอนฉันnhưng mà chấm nai p đề du hơi bằng ông chân này thế complete subscribe hay nhưng xe khi mà niệm mùi phóng đầm bay chạy mình đây bong ôn tặng ở niệm mờ chẳng hay bong ôn như chỉ rụp hiệp đây sọt tạc cao nó hay sát nhom nơi nâng khai đi cả nhom kết khơi tha sát đây hia vậy mía làm tham mấy đây
ខេត្តបាត់ដំបងយើងមានអារម្មណ៍ស្រស់ស្អាតហើយការគេរៀបចំហ្នឹងគេឯងថាមិនដែរហ៎ល្អមែនតើមែនតើមើលគេឯងរៀបរាប់ជូនប្រាប់មើលទៅយើងខ្លះលើថាខ្ញុំជាអ្នករៀបរាប់ទៅខ្ញុំកុហកក៏អីចឹងណាមើលគឺបាត់ដំបងបានធ្វើសួនទាំងត្រើយទាំងកើតក្រោយខាងលិចហើយឥឡូវគេចាប់ផ្ដើមធ្វើសួនខាងមានឯករាជ្យទល់មុខមានឯករាជ្យហ្នឹងចាប់ផ្ដើមបដាទៀតហើយអញ្ចឹងអនាគតគឺសួនហ្នឹងអាចចាប់ពីស្ពានថ្មថ្មីដល់ស្ពានថ្មចាស់យើងអាចហាត់ប្រាណដើរបានមួយជុំហ្នឹងដោយមិនចាំបាច់ត្រឡប់វិញទេគឺ4គីឡូចម្ងាយសួនរហូតដល់4គីឡូត្រើយខាងលិច2គីឡូត្រើយខាងកើត2គីឡូអញ្ចឹងហ៎បាទនេះក្រោមស្បៃរាត្រីដ៏ស្រស់ស្អាតណាហើយមើលហៀរៀបរាប់ប្រាប់ទៀតមើលហៀស្គាល់ប្រវត្តិសិនស៊ីសមុទ្រហើយនឹងលោកតាគង់មុនឈឿនអត់គង់មុនឈឿនគាត់ជាកវីនិពន្ធម្ចាស់ដងស្ទឹងសង្កែហើយគាត់ថាមានស្រុកកំណើតនៅណាដែរស្រុកកំណើតគាត់នៅខាងព្រែករួងខាងក្រៅនៅខេត្តណាដែរខេត្តបាត់ដំបងហើយគេគិតឃើញថាដងស្ទឹងសង្កែយើងនៅពេលដែលខែទឹកឡើងអញ្ចឹងវាចំណាប់អារម្មណ៍ថាយ៉ាងម៉េចដែរមានឃើញសភាពស្រស់ស្អាតនៅពេលទឹកឡើងមកគឺធ្វើឲ្យស្រស់ស្រាយមែនតើហើយអាចទឹកនឹងបញ្ចូលទៅស្រែបានធ្វើស្រែដោយជួយស្រែយើងឲ្យបានល្អភោគផលល្អចាហៀមានចំណាប់អារម្មណ៍ថាយ៉ាងម៉េចដែរសម្រាប់ខេត្តបាត់ដំបងក្នុងបច្ចុប្បន្នកាលនេះតើការប្រជាជននៅក្នុងខេត្តនឹងគិតយ៉ាងម៉េចដែរគិតស្រស់ស្រាយហើយគិតចេញដើរលំហាត់ប្រាណអីយ៉ាងម៉េចខ្លះដែរបាទខេត្តបាត់ដំបងឥឡូវហាក់ដូចជាមនុស្សម្នាភាគច្រើនល្ងាចចេញមកហាត់ប្រាណសឹងតែគ្រប់គ្នាដែរព្រោះម្នាក់ស្រឡាញ់សុខភាពចាហៀហាត់ប្រាណអីខ្លះទៅដល់ថ្ងៃហ្នឹងខ្ញុំហាត់ប្រាណមានដើរមានរត់ហែលទឹកជិះកង់ខ្ញុំ4ហើយចាសម្រាប់បច្ចុប្បន្នកាលហៀអាយុប្រហែលហើយអាយុ60ជាងហើយ60ជាងហើយហៀមានចំណាប់អារម្មណ៍អីផ្ដាំផ្ញើទៅបងប្អូនទាំងក្នុងស្រុកទាំងក្រៅស្រុកបាទមានចំណាប់អារម្មណ៍សូមឲ្យបងប្អូនស្រឡាញ់សុខភាពឲ្យបានច្រើនចូលរួមហាត់ប្រាណហើយមានចំណាប់អារម្មណ៍ចង់មកលេងខេត្តបាត់ដំបងអីផ្ដាំផ្ញើទៅបងប្អូនមើលសូមបងប្អូនទាំងអស់ទាំងក្នុងប្រទេសក្រៅប្រទេសសូមមកលេងក្នុងទឹកដីបាត់ដំបងយើងពិតជាស្រស់ស្អាតមែនទែនអូខេអរគុណច្រើនហៀសុខភាពល្អហើយបងប្អូននេះក្រោមស្បៃរាត្រីបងប្អូនអតីតមកជាស្ពានដែកហើយនេះបច្ចុប្បន្នកាលហ្នឹងគេបានរុះរើស្ពានដែកហ្នឹងគេមកធ្វើស្ពានថ្មីគេដាក់ស្ពានសខេងបងប្អូននេះបងប្អូននេះទឹកឡើងព្រៀបពេញស្ទឹងហើយបងប្អូនឃើញណាហ្នឹងហើយនេះខ្ញុំថតពីនេះទៅដើម្បីឲ្យបងប្អូនមើលឃើញថាទឹកកំពុងតែហូរដល់មានសម្រស់ដ៏ស្រស់ស្អាតដូចគង់ប៊ុនឈឿនគាត់បានច្រៀងហើយនឹងនិពន្ធបទចម្រៀងអញ្ចឹងបងប្អូនអញ្ចឹងហើយបងប្អូនមើលនឹងខ្ញុំនឹងស៊ូមឲ្យបងប្អូនមើលថាទឹកកំពុងតែហូរដល់មានសម្រស់ស្រស់ស្អាតរកាហ្មងអូយមើលទៅសូម្បីតែខ្ញុំនឹងនៅនឹងថតផ្ដិតរូបភាពថតវីដេអូដោយខ្លួនឯងហ្នឹងអីបងប្អូនខ្ញុំថតផ្ដិតរូបភាពចែករំលែកដល់បងប្អូននេះគឺពាក់ព័ន្ធជាមួយនឹងការដែលខ្ញុំជួយចិត្តស្រឡាញ់នឹងការថតរូបព្រោះខ្ញុំមានប្រវត្តិជាជាងថតរូបមកតាំងពីឆ្នាំ1983រហូតមកបច្ចុប្បន្នកាលនេះការងារដែលខ្ញុំថតរូបសម្រាប់មកអស់រយៈពេល40ឆ្នាំកន្លងផុតទៅហើយអញ្ចឹងហើយខ្ញុំនៅតែស្រឡាញ់ខ្ញុំមិនមែនចង់ផ្សព្វផ្សាយឬធ្វើអ្វីទេអញ្ចឹងហើយខ្ញុំគ្រាន់តែចង់ចែករំលែករូបភាពពិតដើម្បីទៅឲ្យបងប្អូនមើលបើសិនបើជាបងប្អូនចូលចិត្តវីដេអូខ្ញុំកុំភ្លេច like និង share បាទហើយនឹង subscribe ម្នាក់មួយផងទស្សនវិជ្ជានេះខ្ញុំកំពុងតែដើរកាន់
កាមេរ៉ាដើម្បីថតវីដេអូបងប្អូនបាទខ្ញុំខ្លាចឡានម៉ូតូព្រោះសភាពឡានម៉ូតូនៅនេះជួនកាលគិតអត់បានប្រុងប្រយ័ត្នទៅលើអ្នកដើរទេបាទអញ្ចឹងហើយខ្ញុំត្រូវប្រុងប្រយ័ត្នរៀងញញើបន្តិចហើយបាទខ្ញុំចង់បង្ហាញបងប្អូននេះបាទជាទស្សនវិជ្ជាសិតតែអ្នកគេដើរមកចូលពីពោផងបងប្អូនហើយអញ្ចឹងទៅគិតដើរមកលេងហាត់ប្រាណហាត់អីផងបងប្អូននេះតាមមាត់ស្ទឹងបាទឃើញបងប្អូនឃើញថាទស្សនវិជ្ជានៅក្នុងទីរួមខេត្តកណ្ដាលក្រុងខេត្តបាត់ដំបងខុសផ្លែជាងឆ្នាំ2ឆ្នាំមុនអីចឹងណាបងប្អូនគឺមានសភាពស្រស់ស្អាតតែមែនទែនហ្មងបាទមានសម្រស់ស្រស់ស្អាតឥឡូវហ្នឹងគេនឹងមានធ្វើវិមានឯករាជ្យមួយនៅកណ្ដាលក្រុងហ្នឹងចឹងតិចទៀតគេធ្វើស្ពានទេសចរមួយទៀតបងប្អូនបាទគឺកន្លែងវិមានឯករាជ្យនៅតែតនេះលេងទឹកពីមុនបាទក្នុងខេត្តបាត់ដំបងបងប្អូនហ្នឹងនេះលេងទឹកពីមុនហើយនេះនេះបាញ់ទឹកនេះបាញ់ទឹកបាទនៅរង្វង់មូលនេះបាញ់ទឹកពីមុនណាបងប្អូនឃើញអត់នេះគឺទស្សនវិជ្ជាមួយដែលគេដើរលេងដើរហាត់ប្រាណជារៀងរាល់ថ្ងៃមិនមែនចាក់ថាទៅតែនឹងថ្ងៃដែលគេទិវាបុណ្យផ្លែឈើនេះទេព្រឹត្តិការណ៍ផ្លែឈើនៅក្នុងខេត្តបាត់ដំបងនេះទេបងប្អូនអញ្ចឹងណាអញ្ចឹងជារៀងរាល់ថ្ងៃមនុស្សប៉ុណ្ណឹងបាទតែបើសិនជាកន្លែងនៅមុខសាលាខេត្តកន្លែងគេពិព័រណ៍ហ្នឹងមនុស្សច្រើនជាងហ្នឹងបាទខ្ញុំផ្ដល់រូបភាពឲ្យបងប្អូនមើលបាទជាសកម្មភាពនៅតែនេះកន្លែងផ្ញើម៉ូតូកន្លែងផ្ញើម៉ូតូកន្លែងអីនេះបាទតិចទៀតនឹងដល់កន្លែងបងប្អូននឹងបានមើលឃើញថាគេរៀបចំយ៉ាងម៉េចហើយនឹងអសយ៉ាងម៉េចអីយ៉ាងម៉េចនេះបងប្អូនបានឃើញទស្សនវិជ្ជាជាក់ស្ដែងហើយបាទហ្នឹងហើយបាទខ្ញុំនឹងផ្តិតរូបភាពវីដេអូនេះឲ្យបងប្អូនបានមើលបាទបងប្អូនឃើញទេបាទគឺជារូបភាពដ៏ពិតណាមិនមែនឬកាត់តឬអីទេសកម្មភាពនេះគឺសកម្មភាពដែលកំពុងតែនៅក្រោមស្បៃរាត្រីមួយបាទគឺនៅវេលានេះប្រហែលម៉ោង7:08បងប្អូនម៉ោង7:51នាទីបាទបងប្អូននេះមានឯករាជ្យបាទបងប្អូនមើលនេះសិតតែតាំងកពិតអ្នកដែលគេមកនេះដើរហាត់ប្រាណច្រើនបងប្អូនបាទសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយទស្សនាវីដេអូនេះជាមួយខ្ញុំទាន់តែចប់បងប្អូនណាបាទខ្ញុំនឹងចែករំលែកបងប្អូនបាទឲ្យបានមើលឃើញទទួលបានភាពថានៅក្នុងទីរួមខេត្តក្រុងបាត់ដំបងហ្នឹងមានបច្ចុប្បន្នកាលហ្នឹងវាមានភាពស្រស់ស្អាតប៉ុណ្ណាហើយបងប្អូនចំណាប់អារម្មណ៍ចង់មកលេងនៅខេត្តបាត់ដំបងដែរឬទេបងប្អូនអញ្ចឹងគឺថាសម្រស់ដ៏តកាលនេះបងប្អូនគួរចង់ស្ដាប់ចង់មើលទេបាទអញ្ចឹងហើយបងប្អូនហ្នឹងហើយបងប្អូនគិតថាយ៉ាងម៉េចដែរចង់មកលេងខេត្តបាត់ដំបងអត់បងប្អូនអញ្ចឹងបើសិនជាបងប្អូនមានចំណាត់អារម្មណ៍ថាចង់មកលេងខេត្តបាត់ដំបងបងប្អូនអញ្ជើញមកអត់បញ្ហាទេបងប្អូនជ្រើសរើសមានខ្ញុំនិយាយវារៀននៅក្នុងខេត្តបាត់ដំបងជម្រាបជូនបងប្អូនបន្តិចថាខេត្តបាត់ដំបងការស្នាក់នៅតាមសន្តាគារផ្ទះសំណាក់គឺមានតម្លៃថោកជាងខេត្តដទៃទៀតឆ្ងាយខេត្តថោកជាងរហូតដល់ពាក់កណ្ដាលអីបាទកន្ទប់ដែលស្រស់ស្អាតល្អដែលគួរឲ្យបងប្អូនចំណាប់អារម្មណ៍ចង់ស្នាក់នៅតម្លៃច្រើន35រៀលខ្ពស់បាទហើយ25រៀល30រៀល$15អញ្ចឹងណាបងប្អូននេះខ្ញុំមកដល់វិមានឯករាជ្យហើយគេធ្វើហើយប្រហែលជា2ឆ្នាំជាងហើយចូល3ឆ្នាំហើយបងប្អូនហ្នឹងហើយបាទផ្ដែរូបភាព
chung vinh vì miền ai kể trai trong lê ở bong ôn tốt na mơ nơi trong bay riết tây đó trọc ca này trong mặt bằng bong ôn ní chia tất cả bong ôn là cật màu lên bông khai chữ bạc nơi khai mặt bong miền địa tây đập ngay bong ôn địa tây đập ngay ní chia tất cả một hiệpแต่ไปเชียร์โปรดมาเลี้ยงให้หนึ่งมาบาเอิงตัดมาติงปลายเชอหนึ่งชั้นมองโอนหนึ่งทรงจุ่มเรียบเปียปอนแต่ดอกาได้เกี่ยวกับปลายตัวเรนนี้คือปลายตัวเรนในสกสมโลดเยอะนี่คือมีรสเจียดไอ้งานหลุมม้วนให้จังให้มองโอนมวยกิโลแต่เหมือนปรามปอนดีเต้ช่างนี้รถสลักแค่เกี่ยวกับนัดดำไหลเอามาจ้าจำกากัดหลวดดำไหลปันหนึ่งจังละม้วนหนึ่งยามบะเส้นเยไซตะเรนได้บองโอนเกโบหายคือมวยกะโหลบ้วนเมินดีจังที่คิดยำหนึ่งtừได้ผู้เทียบดำใบเอาบองโอนมือทางเดินหนึ่งตามจบตามบูดบาทหนึ่งấyการเยี่ยมได้ไอ้เรื่องลวกเข้าเตยจริงคุยไอ้สมบองโอนกรรมการพวกไอ้ขึ้นยอมมาทอดนี่โดยเกี่ยลายตัวที่บองโอนอันนี้ยังทอดปีvà chấm chiêng hàng thấp ôn từ bong ôn ấy nhưng mình cũng vẫn là rút hiệp ở bong ôn mơ rất tập hiệp tích nơi kram số bài điệp trầy nơi không trong bát tầm bồn bà đi bà ní cái nhằm bông tia cấu bà cái nhằm ấy được cái nhé bong ôn nên này nhom đã rút hiệp đi đâm bay ao bong ôn mình bàn mà liền ấy chấn bong ôn đôi bán mơ video này chấn ban mơ video hái đôi kia ban mà liền khai bát bồn phần sân bay bong ôn nhìn chấm đạp và rắn cùng né bong ôn máu lên khai bát bồn dừng bà ở cùng trơn bong ôn để chơi chật bàn tam ban nước sai video bọc nhom để bắt chạy chun bong ôn mơ mởกี่โลมาจูกี่โลจังรัดสันได้บาทมองโอนมือเหมือนยังไม่ได้รูปเพียบนี่ดาเอาอีนี่มาจ้างเนี่ยโลบางโอนยังไงบาทบ้ายังไม่ได้รูปเพียบนี่มันติดเอาอย่าบางโอนเคยค่าปฏิกาสกรรมเพียบนะขนมบนทีวีปลายเชิญนี่อย่างไม่เอาเคยรูปสกรรมเพียบอย่างออกรูปเพียบปีขันทบงแต่เอาบางโอนมือเคยสกรรมเพียบไปเจียปรดในขนมแคดบัตบงหนึ่งตามสรุปเมียนจำไงจิตจนบดในตาม